ពាក់ព័ន្ធទៅនឹងរយន្តផ្លូវ5ដឹកឈើធ្នង់លើសច្បាប់អនុញ្ញាតដែលកម្លាំងកងរាជវត្ថុខេត្តចាប់ប្រកល់ឲ្យមន្ត្រីកសិកម្មខេត្តកំពង់ឆ្នាំងចាត់ការតែគ្មានដំណាភិបតាមផ្លូវច្បាប់នៅយប់ថ្ងៃទី11ខែធ្នូឆ្នាំ2017នៅចំណុចស្ពានស្រះអង្កាមនៅក្នុងភូមិសាស្រ្តស្រុកបរបោសមត្ថកិច្ចកងរាជវត្ថុខេត្តកំពង់ឆ្នាំងបានស្ទាក់ចាប់រយន្តផ្លូវ5ដឹកឈើធ្នង់លើសច្បាប់អនុញ្ញាតមួយគ្រឿងប្រកល់ឲ្យជំនាញខណ្ឌរដ្ឋបាលព្រៃឈើនៃមន្ត្រីកសិកម្មខេត្តចាត់ការតាមផ្លូវច្បាប់តែការចាប់នេះគឺហាក់នៅក្នុងភាពអត់កំបាំងមិនមានដំណាភិបបើតាមការប៉ាន់ស្មានឈើធ្នង់នៅលើរយន្តនោះក៏មានចំនួនប្រមាណជា68ម៉ែត្រគូបដែលចំនួននោះលើសច្បាប់អនុញ្ញាតប្រហែលជា50ម៉ែត្រគូបមន្ត្រីខណ្ឌរដ្ឋបាលព្រៃឈើកំពង់ឆ្នាំងបានដឹងថារយន្តផ្លូវ5ដែលដឹកឈើធ្នង់លើសច្បាប់អនុញ្ញាតមួយគ្រឿងខាងលើនេះម៉ាក Hyundai ពណ៌ទឹកប៊ិចពាក់ស្លាកលេខភ្នំពេញ 3B8513 ស្លាកលេខ2ខាងក្រោយភ្នំពេញ 4A2423 បិទស្លាកសញ្ញា168បន្លំធ្វើជារយន្តលោកអង្គាត្រីភិបដឹកឈើដុំដុំកំណាត់តូចតូចប្រភេទធ្នង់ពេញព្រៀបត្រង់រយន្តដែលមានទំហំបណ្ដោយ11ម៉ែត្រទទឹង2ម៉ែត្រកម្ពស់ 2.50 ម៉ែត្រដែលគេបានប៉ាន់ប្រមាណថាមានចំនួន68ម៉ែត្រគូបដឹកចេញពីខេត្តពោធិ៍សាត់ឆ្ពោះទៅកាន់ទីក្រុងភ្នំពេញប៉ុន្តែត្រូវបានសមត្ថកិច្ចកងរាជវត្ថុខេត្តស្ទាក់ចាប់បានពេលយប់ហើយនៅព្រឹកថ្ងៃទី12ខែធ្នូទើបប្រគល់ឲ្យជំនាញរដ្ឋបាលព្រៃឈើនៃមន្ទីរកសិកម្មខេត្តចាត់ការតាមផ្លូវច្បាប់ប្រភពដឡាយមួយទៀតរបស់មន្ត្រីមន្ទីរកសិកម្មខេត្តនិងអ្នកធ្លាប់រត់ការច្បាប់ដឹកឈើរបស់ក្រុមហ៊ុនលោកអង្ញាត្រីភិបបានទម្លាយដឹងថាជាធម្មតាច្បាប់ដឹកឈើពាក់មេឬក៏ពេសេមេប្រៃគេចេញឲ្យដឹកឈើតាមរយន្តក្នុងមួយជើងមួយជើងមានចំនួនតែ18ម៉ែត្រគូបតែប៉ុណ្ណោះតែនេះមេឈ្មួញបានដឹកឈើបើគុណតាមទំហំទ្រង់របស់រយន្តមានចំនួន68ម៉ែត្រគូបការដឹកលើសច្បាប់អនុញ្ញាត50ម៉ែត្រគូបហើយលួចបិទស្លាកលេខ168បន្លំជារបស់រយន្តក្រុមហ៊ុនលោកអញ្ញាត្រីភិបទៀតប្រភពមួយបានដឹងថានៅពេលបាយថ្ងៃត្រង់សមត្ថកិច្ចកងរាជអាវុធខេត្តមន្ត្រីរដ្ឋបាលព្រៃឈើខេត្តនិងមេឈ្មួញដឹកឈើដែលជិះរយន្តលេសីសពណ៌ទឹកប៊ិចបានចរចាផឹកស៊ីជាមួយគ្នាជាសម្ងាត់នៅក្នុងហាងលក់គ្រឿងក្លែមមួយដែលមានឈ្មោះលោកពីងប៉ុងនៅក្នុងស្កាត់ខ្សាមក្រុងកំពង់ឆ្នាំងអ្នកដែលដឹងល្បិចនេះបានដឹងថាល្បិចពួកគេគឺឲ្យមេឈ្មួញដឹកឈើរត់ការធ្វើពាក់មីដឹកឈើមួយច្បាប់ទៀតតម្រូវឲ្យការដឹកឈើចាក់ស្ដាយរបស់ឈ្មួញដើម្បីស៊ីលុយរាប់ពាន់ដុល្លារដោះលែងរយន្តដឹកឈើនេះទៅវិញចំណែករូបភាពរថយន្តទាំងអស់របស់សមត្ថកិច្ចនិងមេឈ្មួញត្រូវបានក្រុមអ្នកកសែតតាមប្រម៉ាញ់លួចថតបានទាំងអស់តែពួកគេបានស៊ីផឹកនៅក្នុងខ្ចោះមួយបិទបាំងសម្ដាញ់ចិត្តប៉ុន្តែក្រោយពីបានបែកការមកពួកគេក៏បាននាំគ្នាបើករថយន្តចេញគេចខ្លួនបាត់ពីក្រុមអ្នកកសែតដល់ឡៃក្រោយពីបាយការណ៍មកនោះលោកងិនហ៊ុនប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តនៅវេលាម៉ោង 3:30 នាទីល្ងាចថ្ងៃទី12ខែធ្នូបានបញ្ជាឲ្យជំនាញរើឈើទាំងអស់នៅក្នុងរយន្តទម្លាក់មកដីដើម្បីផ្ទៀងផ្ទាត់ជាមួយនឹងពាក់មីដឹកឈើតើដឹកលើសប្រមាណគូបហើយជំនាញក៏មិនបានប្រាប់អ្នកកសែតថាគេមានច្បាប់ដឹកឈើនេះប្រមាណម៉ែត្រគូបដែរគឺបិទបាំងរហូតគ្មានដំណាភិបអ្វីឡើយតែមកដល់ពេលដែលទម្លាក់ឈើនេះបានតែបន្តិចឲ្យអ្នកកសែតថតគ្រាន់តែល្អមើលតែប៉ុណ្ណោះលោកម៉ៅជាកម្មករតម្លាក់ឈើបានដឹងថាបើតម្លាក់ឈើឲ្យអស់និងលើកវាស់ថ្លឹងឲ្យអស់នោះគឺធ្វើ4ថ្ងៃក៏មិនរួចដែរក្រោយមកពេលយប់អ្នកកសែតទៅអស់រយន្តដឹកឈើល្មើសច្បាប់រាប់សិបម៉ែត្រគូបនេះក៏បានបាត់ខ្លួនចេញពីមន្ទីរកសិកម្មខេត្តទាំងកណ្ដាលយប់ដោយរលូនទោះបីជារយន្តនឹងពាក់ស្លាកលេខពីមុខនិងពីក្រោយខុសគ្នាយ៉ាងណាក៏ដោយចំណែកមន្ត្រីជំនាញភ្នាក់ងារយើងទូរស័ព្ទស៊ូនំពីលទ្ធផលនៃការវោវែងឈើនេះគ្មានអ្នកណាលើកទូរស័ព្ទឆ្លើយប្រាប់នោះទេរឿងនេះសូមថ្នាក់លើស្រាវជ្រាវមើលទង្វើខុសច្បាប់នៅក្នុងរឿងនេះផង